ចេះណាអានេះដាល់មកហើយមកទៅជិះទៅលើទីមកដល់ទីកកល្អកកនេះមកតួនេះអត់ប៉ុយល្អមកណាងោតាំងមក4ហើយទៅលេងស្នាមអូយយីលីតាប់តោអានេះញោមធំមកទៅលុកមកមុំអាធំធំ4អឺអឺមើលហានដាក់លីមិញលីណាលីនេះណាលីកោណាស់រ៉ាអត់ដល់ស្រ៉ារ៉ាណាស់រ៉ាតាមមកដល់ហើយអូទៅទៀតនេះទៅ